Đây này từng ở kia xóa cô mà căn channel admin sao chỉ thayក្នុងរឿងព្រះអាទិត្យទៅរះ កុំភ្លេចជួយ subscribe channel admin ម្នាក់មួយផងណាកាលពីវគ្គមុននឹងប៊ឺមជិនបានគម្រាមទៅណាសង្វន់ថាកុំឲ្យប៉ះពាល់ជូយ៉ងទៀតពេលនិយាយរួចហើយនឹងប៊ឺមជិនក៏ឡើងទៅលើឡានទៅហើយបិទទ្វារឡានហើយក៏បើកចេញទៅតែម្ដងទុកឲ្យណាសង្វន់នឹងម្នាក់ឯងនៅឈរនឹងអារម្មណ៍ទៅត្រូវគេប្រមាថទៅដកជាប់នៅក្នុងចិត្តរបស់ណាសង្វន់នឹងណាសង្វន់អត់ព្រមដើរទៅទេហើយឆ្លៀតងាកមើលទៅឡានរបស់ប៊ឺមជិនដែលជិះចេញទៅនឹងទៀតពីឡានចេញមកប៊ឺមជិនណាគិតថារឿងវាចាប់ផ្ដើមច្បុកច្បល់ហើយបើសិនជាណាសង្វន់ណាលោកដៃចូលក្នុងរឿងហ្នឹងអញ្ចឹងមានរឿងខ្លះដែលប៊ឺមជិនហ្នឹងត្រូវគិតសារឡើងវិញហើយព្រោះថាណាសង្វន់គឺជាមនុស្សដែលធ្វើការប្រាអារម្មណ៍គិតទៅដល់រឿងប្រាអារម្មណ៍គេក៏នឹកឃើញថាប្រហែលម៉ោងមុនហ្នឹងឯងជូយ៉ងនៅក្នុងដៃរបស់គេនៅឡើយទេហើយគេក៏ចាប់លើកទូរស័ព្ទឡើងដើម្បីទេទៅលេខម្ខាងទៀតប៉ុន្តែលេខទូរស័ព្ទហ្នឹងនិយាយថាមិនអាចតាក់ទងបានទេហើយគេហ្នឹងក៏ប្រឹងទេទៅម្ដងទៀតហើយទូរស័ព្ទហ្នឹងក៏និយាយថាលេខទូរស័ព្ទមនុស្សដែលលោកអ្នកកំពុងហៅមិនអាចតាក់ទងបានទេហើយប៊ឺមជិនហ្នឹងក៏ទេទៅសាំដូវិញសួរថាសាំដូហ្នឹងនៅឯណាហើយថែមទាំងសួរថាជូយ៉ងនៅឯណាដែរប៊ឺមជិនគិតថាជូយ៉ងហ្នឹងនៅជាមួយសាំដូតែមានណាជូយ៉ងឲ្យសាំដូទៅធ្វើស្អីគេណាណីណោះហើយប៊ឺមជិនហ្នឹងសួរថាតើមានរឿងអីគួរឲ្យសង្ស័យអត់សាំដូហ្នឹងនិយាយប្រាប់ប៊ឺមជិនថានឹងមានរឿងខ្លះដែលគេសង្ស័យស្ដាប់សាំដូហើយប៊ឺមជិនក៏ស្ដីឲ្យសាំដូថាអញ្ចឹងហេតុអីបានជាទុកជូយ៉ងនៅម្នាក់ឯងបើដឹងថាមានមនុស្សដែលគួរឲ្យសង្ស័យហើយប៊ឺមជិនហ្នឹងក៏បញ្ជាឲ្យសាំដូហ្នឹងត្រឡប់ទៅវិញទៅរកជូយ៉ងហើយឲ្យជូយ៉ងនៅកន្លែងដែលមានសុវត្ថិភាពគេក៏ព្យាយាមទេទៅជូយ៉ងម្ដងទៀតដែរប៉ុន្តែអត់ប្រយោជន៍ទេទៅជូយ៉ងអត់ចូលសោះបែរមកជូយ៉ងឯណាវិញជូយ៉ងបានទៅផ្ទះរបស់ជនរងគ្រោះដើម្បីសួរនាំពីរឿងខ្លះនិយាយទៅជូយ៉ងតាំងពីដើមមកជូយ៉ងមិនតែខ្លាចស្អីទេអញ្ចឹងកុំថាឡើយតែរឿងជនសង្ស័យជនរងគ្រោះស្អីពេលថ្ងៃអញ្ចឹងជូយ៉ងដឹងអាដាទៅស៊ូខ្ទេចគ្មានសល់ហើយពួកគេទាំងអស់គ្នានឹងបិទមាត់បិទកចិត្តណាស់ទាំងអស់នឹងដោយសារតែរឿងលុយដែលសំណងតបស្នងវិញហ្នឹងហើយសូម្បីតែប្រធានក្រុមដែលជាអ្នកកត់កំណត់ត្រាដែលមានមនុស្សធ្លាក់ឬមួយក៏មនុស្សគ្រោះថ្នាក់អីហ្នឹងក៏គួរសង្ស័យដែរហើយភាគច្រើនមនុស្សដែលមានបញ្ហាទាំងអស់ហ្នឹងសិតជាមនុស្សដែលពាក់លុយគេច្រើនទាំងអស់ហ្នឹងហើយបន្ទាប់ពីការវិនិច្ឆ័យហើយគេក៏សង្ស័យប្រធានក្រុមយងបុកនឹងដែរជាឃាតករហ្នឹងដែលបដាគិតបដាជូយ៉ងក៏គិតថាខ្ញុំគួរតែត្រឡប់ទៅអូហ្វីសវិញហើយជូយ៉ងហ្នឹងទាញយកទូរស័ព្ទខ្លួនឯងមកមើលហើយគេក៏និយាយថាមិនបានជាខ្ញុំមាន miss call ច្រើនខ្លាំងម្ល៉េះហើយក្នុងទូរស័ព្ទរបស់គេហ្នឹងប៊ឺមជិនមាន miss call តែ4ដងឯងប៉ុន្តែសាំដូមានដល់ទៅ13ដងហើយជូយ៉ងឆ្ងល់ថាបានជាសាំដូហ្នឹងចលាចលជាងប៊ឺមជិនទៀតហើយជូយ៉ងក៏យកទូរស័ព្ទទេទៅប៊ឺមជិនវិញហើយមកខាងទៀតហ្នឹងលើកទូរស័ព្ទហើយក៏និយាយថាតើនាងនៅឯណាតើលោកនៅឯណាហ្នឹងកុំប្រាប់ខ្ញុំណាថាលោកនៅតាមដងផ្លូវថាម៉េចនេះនាងអត់ចង់ឃើញខ្ញុំទេវាមិនមែនអញ្ចឹងទេប៉ុន្តែលោកគិតមើលទៅតើមានមនុស្សឯណាមកប៊ូសានមួយថ្ងៃ2ដងនាងគួរតែសប្បាយចិត្តទៅដែលខ្ញុំនៅក្នុងស្រុកវាគ្មានរឿងអីកើតឡើងទេយកមិនបាច់ចំណាយពេលចំណាយកម្លាំងមកទីនេះទេខ្ញុំបិទទូរស័ព្ទរបស់ខ្ញុំពីព្រោះតែខ្ញុំនឹងមានប្រជុំជាមួយនឹងមនុស្សផ្សេងទៀតវាដោយសារតែខ្ញុំក៏គ្មានកម្រងទៅណាដែរប៉ុន្តែលោកក៏អត់បានគេងដែរហើយលោកមកទីនេះធ្វើអីបើលោកមកតែថ្ងៃណាលោកទៅវិញយប់ហ្នឹងមែនមិនបាច់ធ្វើជារឿងខ្ញុំទេបើសិនជានាងមិនចង់ឲ្យខ្ញុំមកក៏ប្រាប់អាម៉ាត់ទៅថានាងមិនចូលចិត្តហើយឲ្យខ្ញុំត្រឡប់ទៅវិញបែបហ្នឹងនាងនឹងអាចទុកចិត្តបានថាខ្ញុំនឹងគេងបានខ្លះតែអ្នកណានិយាយថាខ្ញុំស្អប់វាហើយនាងកុំគិតចង់ធ្វើអ្វីដែលមានគ្រោះថ្នាក់អីសោះខ្ញុំនឹងបិទត្រឹមហ្នឹងហើយជូយ៉ងក៏បានគិតដែរនាងអត់ដឹងថានាងបានធ្វើរឿងអីដែលមានគ្រោះថ្នាក់ទេហើយយប់ហើយអ្នករួមការងាររបស់ជូយ៉ងហ្នឹងក៏ចេញទៅហើយសួរជូយ៉ងថាជូយ៉ងនៅម្នាក់ឯងបានអត់ជូយ៉ងនិយាយថាខ្ញុំនៅតែបន្តិចទៀតទេហើយខ្ញុំនឹងទៅផ្ទះដែរហើយមូលហេតុដែលជូយ៉ងខំប្រឹងធ្វើការងារហើយលឿនហ្នឹងដោយសារតែជូយ៉ងហ្នឹងចង់ត្រឡប់ទៅនៅជាមួយប៊ឺមជិនវិញឲ្យលឿនហ្នឹងឯងធ្វើការរួចហើយជូយ៉ងហ្នឹងក៏រៀបចំហ្មងដើរចេញមកក្រៅហើយប៉ុន្តែនាងក៏ឃើញមានភ្លើងអំពូលមួយនៅពីជាន់លើមកជូយ៉ងក៏ឆ្ងល់ថាងស្មាននឹងឯងមានមនុស្សនៅខាងលើហ្នឹងទៀតដោយសារចង់ដឹងចង់លឺហ្នឹងជូយ៉ងក៏ដើរតាមភ្លើងហ្នឹងទៅហើយកន្លែងដែលភ្លើងហ្នឹងចេញហ្នឹងគឺជាកន្លែងដែលជុំមេងស៊ូនៅកន្លែងហ្នឹងឯងហើយជូយ៉ងក៏មានអារម្មណ៍ចម្លែកថាភ្លើងហ្នឹងដូចជាបាញ់តម្រង់មករកនាងប៊ឺមជិនប្រាប់ជូយ៉ងថាកុំឲ្យធ្វើឲ្យដែលមានគ្រោះថ្នាក់តែជូយ៉ងមិនមែនជាប្រភេទមនុស្សដែលឃើញរឿងហើយអត់ដើរទៅទេដើរតាមមើលមកឡើងទៅដល់ហ្នឹងភ្លើងក៏បាញ់ចំមកមុខជូយ៉ងហ្មងហើយអ្នកដែលនៅហ្នឹងគឺជាប្រធានក្រុមឆយហើយប្រធានក្រុមឆយហ្នឹងក៏និយាយទៅថាជន់ជូយ៉ងហើយប្រធានក្រុមឆយហ្នឹងក៏និយាយថាគាត់បានភ្លេចរបស់នៅក្នុងហ្នឹងទៅបានជាគាត់មករកវិញលោកគួរតែមករកវិញនៅពេលព្រឹកនៅថ្ងៃស្អែកតែវាប្រញាប់ខ្លាំងមែនចុះនាងវិញមិនអាចជើយ៉ងហេតុអីបានជានាងនៅធ្វើការដល់ស្មាននេះតែម្នាក់ឯងហេតុអីបានជាលោកដឹងថាខ្ញុំនៅទីនេះម្នាក់ឯងនាងមើលទៅដូចជាចាប់អារម្មណ៍ជាមួយនឹងខ្ញុំណាខ្ញុំឮថានាងបានស្វែងរកឯកសាររបស់ខ្ញុំពីគម្រោងដទៃផ្សេងទៀតមើលទៅសភាពការមិនសូវស្រួលទេហើយជូយ៉ងក៏បានយកទូរស័ព្ទទេទៅដែរដោយមិនឲ្យប្រធានក្រុមឆយបានដឹងទេរួចជូយ៉ងក៏សួរផ្ទាល់ទៅប្រធានក្រុមឆយតែម្ដងថាប្រធានក្រុមឆយហ្នឹងធ្វើរបៀបណាទៅចុងមេងស៊ូគឺ
សំដៅលើសកម្មភាពដែលគាត់ច្រានជុងមិញស៊ូចុះអីហ្នឹងជូយ៉ុងនៅស្ថានភាពដែលគ្រោះថ្នាក់ប៉ុណ្ណឹងហើយហ្នឹងនៅប្រឹងធ្វើមិននិយាយឲ្យធ្វើមិនឲ្យប្រធានឈួយហ្នឹងបាននិយាយការពិតមកទៀតហើយសំឡេងដែលជូយ៉ុងនិយាយទាំងអស់ជាមួយនឹងប្រធានឈួយហ្នឹងក៏បានស្ដាប់ទៅដល់ប៊ឹមជិនដែរព្រោះប៊ឹមជិនហ្នឹងកំពុងតែស្ដាប់ទូរស័ព្ទហ្នឹងប៊ឹមជិនប្រឹងស្ដាប់អត់មានអ្នកដៃចុះហើយសាមដូក៏រត់មកប្រាប់ថាភ្លើងនៅអូហ្វីសវានៅបើកនៅឡើយទេប៉ុន្តែអត់ឃើញអ្នកនាងជូយ៉ុងនៅទីនោះទេហើយជូយ៉ុងព្យាយាមនិយាយធ្វើមិនឲ្យតម្រុយធ្វើមិនឲ្យប៊ឹមជិនដឹងថានាងនៅកន្លែងណាហើយប៊ឹមជិនលឺហើយនឹងប៊ឹមជិនក៏ព្យាយាមរត់ទៅរកជូយ៉ុងនៅកន្លែងហ្នឹងនៅកំឡុងពេលដែលប៊ឹមជិនរត់មកជូយ៉ុងព្យាយាមធ្វើមិននិយាយឲ្យប្រធានឆយហ្នឹងនិយាយការពិតដោយព្យាយាមនិយាយជំរុញប្រធានឆយធ្វើមិនឲ្យប្រធានឆយទាល់ច្រកអញ្ចឹងហើយប្រធានឆយនឹងប្រើទង្វើបែបដែលគាត់បានធ្វើទៅលើចុងមេងស៊ូហ្នឹងប្រើមកដាក់ជូយ៉ុងដែរហើយបានផលមែនប្រធានឆយក៏ស្ទុះមកចាប់ក្បួយកអាវរបស់នាងហើយនិយាយការពិតទាំងអស់ទៅប្រាប់នាងប៉ុន្តែគាត់មានបំណងចង់ច្រានជូយ៉ុងនឹងទៅចុះក្រោមដែរប៉ុន្តែមុនពេលដែលច្រានហ្នឹងគាត់ក៏បាននិយាយដែរថាកូនរបស់គាត់នឹងបានឈឺដេកនឹងពេទ្យហើយគាត់អត់មានប្រាក់បង់ទេហើយគាត់ជាពាក់បំណុលគេអីអញ្ចឹងនិយាយទៅមាត់ជូយ៉ុងដល់ដំណាក់កាលហ្នឹងឯងនៅខំប្រឹងនិយាយចង់ឈ្នះចង់ចាញ់ជាមួយប្រធានឆយទៀតទៅអត់ខុសពីអ្វីដែលប៊ឹមជិននិយាយមែនប៊ឹមជិនឲ្យជូយ៉ុងប្រយ័ត្នមាត់ខ្លួនឯងតិចតែជូយ៉ុងគ្មានទេដាក់មកទំហឹងហ្មងមើលបើមាត់រឹងហើយក្បាលរឹងម្លឹងដឹងរឿងគេអស់ហើយអត់ព្រមធ្វើខ្លួនឲ្យវាស្រួលបួលតិចទេទៅនិយាយបខំគេអញ្ចឹងធម្មតានៅពេលដែលឆ្កែតច្រកអីក៏វាហ៊ានធ្វើដែរឥឡូវប្រធានឆយហ្នឹងបានច្រានជូយ៉ុងមកដល់កលៀតដីហើយបានបំរុងនឹងច្រានជូយ៉ុងទម្លាក់ដីទៀតហើយជូយ៉ុងក៏ស្រែកទៅឲ្យប្រធានឆយហ្នឹងវិញថាទោះជាលោកសម្លាប់ខ្ញុំក៏គ្មានបានប្រយោជន៍ដែរមានអ្នកផ្សេងដឹងរឿងហ្នឹងដែរវុនបញ្ជីមក៏បានដឹងរឿងហ្នឹងដែរហើយប្រធានឆយនិយាយថាខ្ញុំមិនខ្វល់ទេថាពីណាឈ្មោះជីវិនជីមហ្នឹងហើយស្របពេលហ្នឹងដែរវុនបញ្ជីមក៏រត់មកទាន់ពេលល្អខ្លាំងណាស់ហើយក៏វាយប្រធានឆយហ្នឹងពីក្រោយមួយដៃពឹងហើយធ្វើឲ្យប្រធានឆយហ្នឹងសន្លប់បាត់ទៅតាមដូនហ្នឹងក៏ស្រែកមកថា manager តើនាងអត់អីទេហីជូយ៉ុងនៅតក់ស្លុនឡើយទេហើយនាងគិតថាខ្ញុំមកប៊ីនឹងធ្លាក់ទៅហើយមិញហ្នឹងហើយជូយ៉ុងឆ្លៀតសួរសាំដូថាមិនបានសាំដូនៅហ្នឹងហើយសាំដូក៏និយាយថាទោះជានាងឲ្យខ្ញុំជប់សម្រាប់ក៏ដោយតែខ្ញុំគិតថាទោះយ៉ាងណាក៏នាងត្រូវតែនៅជាមួយនឹងលោកបងសិនដែរប៊ឹមជិននៅឈរមើលប្រធានក្រុមឈ្មោះសន្លប់នៅឡើយទេហើយសាំដូហ្នឹងក៏ជួយលើកជូយ៉ុងដែរហើយជូយ៉ុងក៏និយាយថាតោះយើងហៅប៉ូលីសសិនឥឡូវហ្នឹងខ្ញុំបានហៅប៉ូលីសហើយគេកំពុងតែមកតាមផ្លូវហើយតែនាងមានឈឺត្រង់ណាអត់តែខ្ញុំមិនអីទេជូយ៉ុងកំពុងតែនិយាយជាមួយសាមដូប៉ុន្តែប៊ឹមជិនក៏ស្ទុះយកដៃមកអោបនាងជាប់តែម្ដងហើយប៊ឹមជិនអោបអញ្ចឹងជូយ៉ុងក៏និយាយអីអត់រួចដែរហើយមើលទៅទឹកមុខរបស់ប៊ឹមជិនក៏ដឹងដែរថាភ័យប៉ុណ្ណាហើយប៊ឹមជិនក៏បន្តនិយាយស្ដារជូយ៉ុងថាខ្ញុំប្រាប់នាងហើយថាកុំឲ្យនាងធ្វើឲ្យធ្វើប្រហែលបែបនេះហើយជូយ៉ុងក៏និយាយថាឲ្យខ្ញុំសុំទោសសាមដូឃើញលោកបងគេហើយនឹងបងស្រីហ្នឹងស្អិតល្មួតអញ្ចឹងគេក៏បែរមុខចេញដែរជូយ៉ុងមកដល់ប៉ុស្តិ៍ប៉ូលីសហើយបន្ទាប់ពីសួរចម្លើយហើយហ្នឹងប៉ូលីសក៏បាននិយាយណែនាំទៅជូយ៉ុងខ្លះដែរថាកុំឲ្យធ្វើអញ្ចឹងនឹងបើសិនជាមិត្តប្រុសរបស់នាងមកមិនទាន់ពេលវេលាទេតើណានឹងគិតថាមានរឿងអីកើតឡើងនោះនិយាយហើយនឹងចេញមកក្រៅវិញហើយសាមដូនិយាយថាធ្វើបានល្អខ្លាំងណាស់បងប្រុសហើយនឹងបងស្រីថ្លៃប៊ឹមជិនក៏និយាយថាឯងក៏ធ្វើបានល្អដែរទៅផ្ទះចុះពេលសាមដូទៅផ្ទះបាត់ហ្នឹងនៅសល់តែជូយ៉ុងជាមួយនឹងប៊ឹមជិនទេប៊ឹមជិនណាមកខឹងខ្លាំងណាស់អត់និយាយរកជូយ៉ុងទេជូយ៉ុងឃើញប៊ឹមជិនខឹងអញ្ចឹងក៏អត់ហ៊ានដែរហើយធ្វើនិយាយប្រឡប់ថាខ្ញុំមានអារម្មណ៍ថាខ្ញុំពិតជាមានទំនាក់ទំនងចម្លែកជាមួយនឹងប៉ុស្តិ៍ប៉ូលីសមែនតែនខ្ញុំមករយៈនេះដូចជាចូលប៉ុស្តិ៍ប៉ូលីសញឹកដល់ហើយលោកប្រហែលជាអស់កម្លាំងហើយតែយើងគួរទៅផ្ទះហើយសម្រាប់អត់ប៊ឹមជិនអត់មានឆ្លើយជាមួយនឹងជូយ៉ុងទេហើយក៏ទៅបើកទ្វារឡានហើយនិយាយមួយម៉ាត់ឲ្យជូយ៉ុងថាចូលក្នុងឡានទៅគេពិតជាខឹងខ្លាំងមែនតែនហើយមើលតែទឹកមុខដឹងហើយជូយ៉ុងអើយតែគេខឹងនឹងត្រូវហើយយើងធ្វើខុសមែនឡានទៅជិះលើឡានណាជូយ៉ុងអត់ហ៊ាននិយាយជាមួយនឹងប៊ឹមជិនសូម្បីតែមួយម៉ាត់ហើយប៊ឹមជិនណាក៏អត់មានទៅផ្ទះលោកយាយដែរគឺមកសន្តាគារទេជូយ៉ុងឃើញអញ្ចឹងក៏គិតថាអញ្ចែកខ្ញុំគិតថាគេនឹងខឹងប៉ុន្តែគេក៏មិនអស់កម្លាំងទេអីខ្ញុំក៏អស់កម្លាំងដែរប៉ុន្តែវាក៏មិនមែនជាអ្វីដែលខ្ញុំមិនអាចទ្រាំទ្របានដែរជូយ៉ុងនេះខូចមែនតែគេខឹងប៉ុណ្្នឹងឯងនៅឆ្លិតគិតផ្ទះបដាចេញទៀតជូយ៉ុងហើយប៊ឹមជិនចូលទៅដល់ក្នុងសន្តាគារហើយស្ងាត់តែជ្រាបហើយប៊ឹមជិនក៏បញ្ចេញសម្លេងដកដង្ហើមយ៉ាងធំជូយ៉ុងក៏និយាយថាមើលទៅខ្ញុំមើលស្ថានភាពនេះខុសហើយប៊ឹមជិនក៏ងើបមុខឡើងហើយនិយាយទៅជុនជូយ៉ុងថាជុនជូយ៉ុងបើសិនជានាងដឹងថាខ្ញុំនៅចិត្តនេះហើយនាងគួរតែចាំខ្ញុំទៅដល់សិននាងឡើងទៅលើនឹងតែម្នាក់ឯងអត់ទេខ្ញុំមានអារម្មណ៍ថានឹងមានរឿងអ្វីកើតឡើងនាងបាននិយាយថាគេជាអ្នកបញ្ឆោតនាងឡើងទៅតែនាងគិតថាឆោយងបុកជាមនុស្សដែលនាំនាងឡើងទៅដើម្បីលេងហ្គេមចឹងហើយទើបបានជាខ្ញុំទេទៅលោកហ្នឹងដឹងតែគ្រោះថ្នាក់ឯងនៅឡើងទៅទៀតជូយ៉ុងធ្វើឲ្យ
ប៊ឺមជីននឹងខឹងខ្លាំងប៊ឺមជីននិយាយចេញមកទាំងកំហឹងភ្លើងឆេះរោរៀលហើយខឹងជូយ៉ុងខ្លាំងមែនតើហើយនេះបានខ្ញុំទទួលកំហុសខ្ញុំវាពិតជាធ្វេសប្រហែសមែនខ្ញុំមិនគួរឡើងទៅកន្លែងនឹងម្នាក់ឯងទេវាពិតជាជ្រុលហួសហេតុបន្តិចមែនតែបន្តិចមែនដូចជាលោកប៉ូលីសបាននិយាយអញ្ចឹងបើសិនជាខ្ញុំទៅយឺតជាងនេះតែបន្តិចតើនឹងមានរឿងអីកើតឡើងហើយនាងនិយាយវាថាតែបន្តិចទេចឹងតើខ្ញុំត្រូវធ្វើយ៉ាងម៉េចទៅខ្ញុំគ្រាន់តែចង់ដោះស្រាយរឿងហ្នឹងឲ្យវាលឿនទេលោកដឹងអត់ថាគ្រាន់តែរឿងហ្នឹងធ្វើឲ្យប៉ះពាល់ដល់អ្វីខ្លះប្រជិតដែលខ្ញុំត្រូវការណាមេរបស់ខ្ញុំបានយកបាត់ទៅហើយការងារដែលខ្ញុំបានធ្វើក៏មានអ្នកដែលទទួល credit ជំនួសខ្ញុំទៀតត្រូវហើយខ្ញុំបានបន្ថយតើវាយ៉ាងម៉េចចុះនេះនាងតើនាងចាប់ទុកជីវិតរបស់នាងដូចជាការលេងសើចតើមើលមកខ្ញុំដូចជាខ្ញុំទុកវាជាការលេងសើចមែននេះគឺជាវិធីតែមួយគត់ដែលខ្ញុំអាចធ្វើឲ្យឆយយងបុកសារភាពបានប៉ុន្តែប៉ូលីសអាចធ្វើឲ្យគេសារភាពបានប៉ុន្តែពេលណាបើសិនជាលោកមិនបានដឹងពីមុនមកទេអញ្ចឹងឥឡូវលោកត្រូវតែចាំវាទុកទៅនៅពេលដែលខ្ញុំនៅកលៈទេសៈបែបនេះខ្ញុំនឹងបន្ថយជួបនឹងគ្រោះថ្នាក់ហើយបើសិនជាខ្ញុំតែងតែថយក្រោយមួយជំហានម្ដងនៅមុនពេលខ្ញុំដឹងរឿងហ្នឹងខ្ញុំនឹងដល់ផ្លូវទាល់ជាមិនខានហើយបើសិនជាករណីនេះមានកើតឡើងខ្ញុំនឹងរកផ្លូវចេញដោយមិនទុកឲ្យខ្លួនឯងនៅក្នុងកន្លែងដូចជាមនុស្សពួតនោះទេហេតុអីបានជានាងតឹងរឹងជាមួយនឹងការងារយ៉ាងនេះតើលោកគិតថាខ្ញុំចេញចូលនៅកន្លែងសង្គ្រោះមិនទាន់ដើម្បីសុបាយគេមើលទៅដូចជាស្ងប់ចិត្តបន្តិចដែរឃើញប៊ឹមចិនរឿងស្ងប់ខឹងបន្តិចហ្នឹងជួយយ៉ងហ្នឹងក៏ដើរទៅហើយឡើងអង្គុយលើកផ្លូវរបស់ប៊ឹមចិនតែម្ដងជួយយ៉ងរឹងក្បាលតែក៏នៅតែគួរឲ្យស្រឡាញ់ហើយប៊ឹមចិនហ្នឹងក៏ដកដង្ហើមធំហើយប៊ឹមចិនក៏និយាយថាខ្ញុំអត់ទាន់និយាយចប់ទេឃើញគេច្រើននាងរុញផ្អឹបទៅនឹងប្រកាន់ដែរអញ្ចឹងខ្ញុំស្ទើរតែកាំងបេះដូងមកទៅហើយខ្ញុំហ៊ានទៅកន្លែងហ្នឹងតែម្នាក់ឯងក៏ព្រោះតែលោកដែរខ្ញុំដឹងថាលោកនៅក្បែរហ្នឹងហើយខ្ញុំជឿជាក់ថាលោកនឹងមិននៅស្ងៀមទេនៅពេលដែលមានរឿងអ្វីកើតឡើងមកលើខ្ញុំអញ្ចឹងជាចុងក្រោយនាងធ្វើទាំងអស់ហ្នឹងព្រោះតែខ្ញុំលោកមិនបាច់និយាយដល់ថ្នាក់ហ្នឹងពេកក៏បានដែរវាពិតជាថ្ងៃដែលយូរហើយនឹងហត់ខ្លាំងមែនតែនធ្វើអញ្ចេះល្អអត់លោកឈប់ជេរខ្ញុំទៀតទៅហើយផ្ដល់ការអោបឲ្យខ្ញុំវិញល្អជាងលោកប្រហែលជាហត់ដែរហើយចង់ឲ្យខ្ញុំជួយមុជទឹកឲ្យលោកអត់តែជួយរបៀបម៉េចទៅមានយ៉ាងម៉េចទៀតហើយជួយយ៉ងក៏ជួយដោះអាវឲ្យប៊ឺមជីននិយាយទៅជួយយ៉ងល្បិចច្រើនមែនតែនប៊ឺមជីននោះហេតុតែស្រឡាញ់ឲ្យនឹកគេធ្វើអីក៏បានដែរតាមតែចិត្តគេទាំងអស់ហើយជួយយ៉ងក៏និយាយថាដំបងទុកឲ្យខ្ញុំដោះអាវរបស់លោកសិនហើយជួយយ៉ងហ្នឹងក៏ថើប៊ឺមជីនមួយរួចហើយហ្នឹងគេក៏លូកដៃចូលទៅក្នុងអាវរបស់ប៊ឺមជីនហើយគេនិយាយថារួចហើយពួកយើងនឹងទៅមុជទឹកនិយាយមិនទាន់ចប់ពាក្យផងប៊ឹមជីនក៏អោនទៅថើបជួយយ៉ងរួចហើយប្តីជួយយ៉ងទៅលើសាឡុងតែម្ដងរួចហើយពួកគេក៏បន្តថើបគ្នាទៀតដោយចិត្តនឹកគ្នាពេកហ្នឹងណាប៊ឹមជីនណាពិតជាស្រឡាញ់ជួយយ៉ងខ្លាំងជួយប៊ឹមជីនស្ទើរតែកាំងបេះដូងស្លាប់ហើយដោយសារជួយយ៉ងហ្នឹងប៊ឹមជីនចាប់ជួយយ៉ងទុកក្នុងកឡហ្មងទៅកុំឲ្យពិបាកពេកគិតតែពីធ្វើរឿងតែផ្ដេសផ្ដាស់រហូតប៊ឹមជីនក៏បន្តថើបជួយយ៉ងទៀតហើយជួយយ៉ងថាឈប់សិនហេតុអីបានជាលោកបញ្ញាប់ម៉ែកុំបំភ័យខ្ញុំតែបែបហ្នឹងអីជន់ជួយយ៉ងខ្ញុំអត់មានភាពអត់ធ្មត់ជាមួយនឹងរឿងបែបហ្នឹងទេខ្ញុំមិនដឹងថាត្រូវដោះស្រាយវាដោយរបៀបណាទេហើយខ្ញុំក៏មិនដឹងថាខ្ញុំអាចទប់ស្កាត់បណ្ណាដែរខ្ញុំនឹងព្យាយាមប៊ឹមជីននឹងបន្តថើបជួយយ៉ងរហូតហើយជួយយ៉ងហ្នឹងក៏ស្រែកហៅឈ្មោះរបស់ប៊ឹមជីនថាប៊ឹមជីនគេតែពីរនាក់ហ្នឹងកំពុងតែផ្អែមល្ហែមស្អិតល្មួតទៀតហើយជួយយ៉ងក៏និយាយថាអត់ធ្វើអត់ទេអត់ត្រង់ហ្នឹងទេហើយប៊ឹមជីនក៏ដោះអាវរបស់ជួយយ៉ងហើយជួយយ៉ងក៏និយាយថាហេចាំបន្តិចសិនឈប់សិនតើលោកកំពុងតែធ្វើថ្ងៃនេះខ្ញុំមានអារម្មណ៍ថាខ្ញុំចង់ដាក់ទោសនាងបន្តិចការដាក់ទោសគួរណាតែបញ្ចប់ហើយដោយការប្រើពាក្យមិញហ្នឹងអញ្ចឹងហើយបានជាខ្ញុំប្រើមាត់របស់ខ្ញុំប៊ឹមជីនសាហាវមែនតែនអញ្ចឹងបានពាក្យចាស់ពោលថាឃើញខ្លាដេកកុំថាខ្លាងាប់ហ្នឹងហើយនៅចុងឃ្លីបយើងក៏ឃើញដែរថាមានអ្នកដែលតាមស៊ើបទៀតហើយនេះវគ្គហ្នឹងចប់តែប៉ុណ្្នឹងឯណា admin បាយបាយជួបគ្នាថ្ងៃស្អែក